បាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាហ្នឹងហើយថ្ងៃនេះយើងមានដុំ switching មកណាគេហៅថាដុំភ្លើងភ្លើងហ្នឹងបងបងយកទៅលេងបាសហ្នឹងហើយយកទៅលេងបាសឡានយើងខ្លាំងខ្លាំងអីមកមុំក៏មានដែរបងបងហ្នឹងហើយហើយបងបងមានតម្រូវការដុំភ្លើង switching តម្លៃធូរថ្លៃគួរសមអីកម្លាំងខ្លាំងអីអាចតាក់ទងខ្ញុំបានបងប្អូនណាឬរៀបចង់បានប៉ុន្មានពាក់អីអាចក៏រៀបបានដែរបងប្អូនណាហ្នឹងហើយ ហើយប្រភេទ switching ក្នុង stock ខ្ញុំមាន4 model ហ្នឹងហ្នឹងខ្ញុំយក model មួយ model មួយមកជូនបងបងអញ្ចឹងណាហ្នឹងហើយហើយប្រភេទនេះអឺនេះអានេះ12 V ជាង12 V 3បងបងអានេះយើងយកទៅអូស board ampli អានេះ60 ampere ជាង62 ampere ទៅពួកអូស ampli board អីពួក board 2500វ៉ាត់ណាអាអូសពីទឹកមកគូអីបានអានេះណាមានតែពីរជាន់នេះអានេះ តម្លៃធូរឯងបងបងមានតម្រូវការអាចតាក់ទងមកភ្លើង12 V ជាងហើយនេះពុំ100អាំពែប្រភេទម៉ូខ្ញុំមានតែម៉ូតែអត់ម៉ូខ្ញុំអត់មានទេបងប្អូនណាខ្ញុំមានតែម៉ូអានេះ14 V ជាង14 V ជាងយើងអាចបញ្ចូលកគុយបានណាប្រភេទនេះបងបងចង់យកកៅកៅឡានចូលកគុយយកទៅលេងបាសអីអានេះបានណានឹងខ្លាំងតនេះឲ្យតនេះឲ្យខ្លាំងណានេះ100អាំពែហើយបងបងមានបាសអីឧទាហរណ៍បងបងមានគ្រឿងអីគ្រាប់អីបើបាយប្រាប់ខ្ញុំមកខ្ញុំអាចនឹងដាក់ switching ឲ្យត្រូវជូនបងបងយកទៅលេងហ្នឹងហើយបើប្រភេទនេះខ្ញុំមានធានាជូនបងបងបងកន្លះខែខូចគឺដូរថ្មីឲ្យណាវាយមិនរួចវាយមិនអីដូរថ្មីឲ្យហ្នឹងហើយមានធានាជូនបងបងកន្លះខែហ្នឹងហើយបើមានបញ្ហាដូរថ្មីឲ្យហើយប្រភេទនេះ133អាំពែប្រភេទម៉ូដែរបាន13 V ជាងអានេះកើតអានេះបញ្ចូលចូលកុយកើតទេហ្នឹងហើយតែកើបានណាប្រភេទនេះអានេះ13 V ជាង133អាំពែហ្នឹងហើយអានេះហើយពួកប្រភេទនេះសិតតែតង្ហារៀងលឺលឺតិចតិចហ្មងណាលេងលឺដែរភាគច្រើនពួក switching តង្ហាលឺល្អហ្មងណាល្អទីមួយការពារឆាប់ឆេះជាងលេងខ្លាំងអីក៏បានដែរហ្នឹងហើយចឹងភាគច្រើនកង្ហារៀងលឺលឺតិចតិចតែតែវាមិនលឺខ្លាំងទេបង100ពានេះអានេះវាមិនលឺខ្លាំងអីទេហើយគាត់ថាមកពីស៊ីនាយរបស់វាមិនលឺទេលឺខ្សាក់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 ទេតែបើខ្សាក់ខ្សាក់ពេលខ្លះតែយើងលេងខ្លាំងទៅវាអាចនឹងមានបញ្ហាដុំ switching ចឹងប្រភេទម៉ូនេះខ្ញុំម៉ូរៀងអង្គហាលរៀងលឺអញ្ចឹងវាប្រើបានមួយអែមបើមកចង់លេងខ្លាំងលេងតិចអីតាមចិត្តអត់មានបញ្ហាទេហើយមានធានាជូនបងបងកន្លះខែទេដូរថ្មីឲ្យណាបញ្ជាក់គ្នាឲ្យវាយមិនរួចវាយមិនអីដូរថ្មីឲ្យហ្នឹងហើយហើយប្រភេទនេះ162អាំពែអានេះខ្លាំងណាស់បងបងគ្រឿងតាន់ហ្មងណានេះប្រយុទ្ធដល់ឆ្នាំប្រយុទ្ធដល់នេះហើយអានេះយើងមានកែដង្ហាលវិលខ្លាំងវិលតិចចឹងណាក្នុងតាក់វានេះភ្លើង14 V ជាអានេះអានេះចូលអង្គុយក៏បានកៅឡើងក៏បានលេងបាសធំធំក៏បានដែរហ្នឹងហើយ14 V ជាងពេលនេះយើងកែហើយចាអានេះយើងចង់ទៅហាលខ្លាំងហាលតិចអីបានទៀតអែមអានេះអែមអែមអែមហើយគឺពេញមួយសັບហ្នឹងហ្មងហ្នឹងហើយបងបងមានតម្រូវការអីអាចតាក់ទងបានតម្លៃធូរធូរទេបងប្អូនណាបងមានតម្រូវការដុំភ្លើងយកទៅលេងបាសបងបងអត់ដឹងបងបងប្រាប់តែគ្រឿងខ្ញុំខ្ញុំដាក់ឲ្យត្រូវហ្មងហ្នឹងហើយបងបងចង់បានប្រហែលពេល200 300ឧទាហរណ៍នេះមានតែ100 130ជាងឬ160ជាងទេតែបងបងចង់បានប្រហែលពេល300 400ក៏ខ្ញុំធ្វើបានដែរហ្នឹងហើយយើងអាចទិញមួយដុំពីរដុំអីចឹងទៅយើងដាក់ម៉ូចូលគ្នាទៅហ្នឹងហើយវីដេអូហ្នឹងមានតែប៉ុណ្្នេះបងបងមានតម្រូវការអីកុំភ្លេចបងបងណាអាចតាក់ទងមកខ្ញុំបានតម្លៃធូរធូរទេហើយអឺមានធានាជូនបងបងកន្លះខែទៀតបញ្ជាក់មានធានាណាកន្លះខែខូចដូរថ្មីឲ្យណាខូចគឺដូរថ្មីឲ្យជូនបងបងហើយបងបងខ្ញុំមាន4សេរីហ្នឹងហ្នឹងហើយមានទូចធំតាមហ្នឹងហើយបងបងមានតម្រូវការតាក់ទងបានក្នុងភ្លើងហ្នឹងហើយហើយឈុតបាសយើងគឺយើងមានហ្នឹងហើយយើងមានយើងរៀបហើយបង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 មានតម្រូវការអីអាចតាក់ទងមកបានហ្នឹងហើយគ្រឿងក៏យើងមានដែរហ្នឹងហើយអរគុណច្រើនបងបង។